ោះសាវុនខ្ញុំសង្ឃឹមថានឹងបានដូចបំណងដែលខ្ញុំគិតទៅចុះនៅទីនេះខ្ញុំមានមិត្តល្អៗដែលជួយណែនាំខ្ញុំចំណែកឯគ្រូនៅទីនេះបង្ហាត់យើងសុទ្ធតែជនជាតិគេការសិក្សាទាំងអស់នេះមានអារម្មណ៍ថាសប្បាយចិត្តកាលពីមុនខ្ញុំមិនសូវយល់ដឹងទេតែពេលខ្ញុំបានមកនៅអេពីអាតទើបដឹងថាទោះជាយើងពិការក៏យើងមានសមត្ថភាពដូចអ្នកធម្មតាបានដែរសង្ឃឹមថាសិទ្ធិទាំងពីរស្មើគ្នាកុំឲ្យអ្នកដែលមិនសូវយល់ដឹងមើលងាយដល់ជនពិការសង្ឃឹមថាសិទ្ធិទាំងពីរស្មើគ្នាជ័យជំនះក៏ធ្វើឲ្យពួកយើងលើកកម្ពស់ដល់ជនពិការ